ពន្យល់បង្ហាញពីសេវាកម្មនិងបែបបទនៃការដាក់ពាក្យដែលទាក់ទងនឹងការពោះពោះរហូតដល់សម្រាប់កូនចិញ្ចឹមកូនហើយដឹងថាមានទីពួរសូមដាក់ពាក្យទៅខាងមជ្ឈមណ្ឌលអបឋមផ្នែកចិញ្ចឹមកុមារដែលមាននៅតាមសាលាស្រុកដែលលោកអ្នកកំពុងស្នាក់នៅទទួលយកសិភៅកំណត់ត្រាពីសុខភាពម្ដាយកូននៅក្នុងសិភៅកំណត់ត្រាពីសុខភាពម្ដាយកូនគឺមានសរសេរពីព័ត៌មានសំខាន់ៗដែលចាំបាច់ទាក់ទងនឹងការពោះពោះសម្រាប់កូនចិញ្ចឹមកូន សូមជូនមើលតាមអេសសាកាពូរីកូដែលជាកម្មវិធីរបស់សិភៅកំណត់ត្រាពីសុខភាពម្ដាយកូនលោកអ្នកអាចទទួលព័ត៌មានបានតពីភាសាហើយថែមទាំងអាចដាក់ពាក្យសុំនិងការដាក់ពាក្យមួយចំនួនបានលោកអ្នកនឹងទទួលបានក្រដាសជាលុយជាមួយថ្លៃពិនិត្យសុខភាពស្ត្រីពោះពោះជាមួយនិងសិភៅកំណត់ត្រាសូមប្រើក្រដាសជាលុយជាមួយនោះយកទៅពិនិត្យសុខភាពផ្ទៃពោះឲ្យបានទៀងទាត់ ប្រាក់ចំណួយក្នុងពេលសម្រាប់កូននិងចិញ្ចឹមកូនពេលសម្រាប់កូនលោកអ្នកនឹងទទួលបានលុយ 500,000 យេន តែជាលុយចំណួយពេលសម្រាប់កូនការដាក់ពាក្យសុំគឺធ្វើឡើងនៅមន្ទីរពេទ្យដែលលោកអ្នកសម្រាប់កូនលោកអ្នកដែលបង់លុយចូលរីវ៉ាត់នៅខាងសាលាស្រុកពេលដែលសម្រាប់កូនហើយការបង់លុយថ្លៃធានារ៉ាប់រងនិងត្រូវផ្អាកមិនបាច់បង់លុយមួយរយៈសូមយកសិភៅកំណត់ត្រាពីសុខភាពម្ដាយកូនទៅដាក់ពាក្យសុំនៅសាលាក្រុង នៅនៅមជ្ឈមណ្ឌលបតីវិទ្យាសេនតាចុះបញ្ជីឈ្មោះកំណើតពេលសម្រាប់កូនហើយសូមដាក់ពាក្យសុំចុះបញ្ជីឈ្មោះកំណើតទៅខាងសាលាក្រុងកុំឲ្យលើសពី14ថ្ងៃដោយរត់ចាប់ពីថ្ងៃកើតមកហើយក៏ត្រូវដាក់ពាក្យសុំជំនួយចិញ្ចឹមកូនជាមួយគ្នាដែរបន្ទាប់មកដាក់ពាក្យស្នើសុំសិទ្ធិស្នាក់នៅទៅខាងអន្តរប្រវេសន៍កុំឲ្យលើសពីសិទ្ធិថ្ងៃ ហើយក៏ត្រូវទៅចុះបញ្ជីស្ថិតិនៅប្រទេសកំណើតតាមរយៈស្ថានទូតកុងស៊ុលឡាអត្ថប្រយោជន៍ទទួលយកសិភៅកំណត់ត្រាពីសុខភាពម្ដាយកូនហើយទៅពិនិត្យសុខភាពស្រីពោះពោះនោះយើងនឹងអាចដឹងថាក្មេងដែលនៅក្នុងផ្ទៃពោះកំពុងលូតលាស់ដោយសុខភាពល្អដែរឬទេថ្លៃចំណាយនៅពេលសម្រាប់កូននឹងត្រូវកាត់បន្ថយបានច្រើនហើយអំណោយផ្ដល់ជូនសម្រាប់កូនចិញ្ចឹមកូននឹងទទួលបានពេល ដាក់ពាក្យស្នើសុំរួចរាល់ហើយពិគ្រោះសាកសួរពីការចិញ្ចឹមកូននៅជប៉ុនមានសេវាកម្មផ្សេងៗជាច្រើនសម្រាប់ចិញ្ចឹមកូនក្នុងនោះក៏មានសេវាកម្មដែលមិនគិតលុយដែរករណីមានការលំបាកឬមិនយល់ពីអ្វីមួយនោះសូមមកពិគ្រោះសាកសួរនៅខាងមជ្ឈមណ្ឌលជំនួយឧបត្ថម្ភដល់ការចិញ្ចឹមកុមារដែលមាននៅតាមសាលាស្រុកនីមួយៗលោកអ្នកដែលមិនចេះភាសាជប៉ុនអាចស្នើសុំយកអ្នកបកប្រែនៅឡោនជីបាន ពិនិត្យសុខភាពទារកការចាក់វ៉ាក់សាំងខិតបានចាក់វ៉ាក់សាំងនិងពិនិត្យសុខភាពខាងសាលាក្រុងនិងផ្ញើទៅឲ្យតាមប៉ុស្តិ៍កុមារអាចចាក់វ៉ាក់សាំងនិងពិនិត្យសុខភាពទៅតាមអាយុដោយមិនចាំបាច់ចំណាយលុយការពិនិត្យសុខភាពទារកគឺធ្វើនៅតាមតំបន់ដែលគេកំណត់ឲ្យឬនៅមន្ទីរពេទ្យហើយការចាក់វ៉ាក់សាំងគឺត្រូវចាក់នៅមន្ទីរពេទ្យការកក់យកថ្ងៃចាក់វ៉ាក់សាំងសូមទាក់ទងទៅខាងមន្ទីរពេទ្យដោយផ្ទាល់ ទាំងការពិនិត្យសុខភាពទារកទាំងការចាក់វ៉ាក់សាំងបើហួសអាយុដែលគេបានកំណត់ឲ្យចាក់វ៉ាក់សាំងនិងពិនិត្យសុខភាពរបស់ទារកហើយនោះនឹងត្រូវបង់លុយថ្លៃសេវាហើយសូមប្រុងប្រយ័ត្នអត្ថប្រយោជន៍កុមារអាចពិនិត្យសុខភាពនិងចាក់វ៉ាក់សាំងដោយមិនចាំបាច់បង់លុយសូមប្រុងប្រយ័ត្នករណីបើហួសអាយុដែលគេបានកំណត់ទុកហើយនោះនឹងត្រូវបង់លុយថ្លៃសេវាហើយអាចតាមដានអង្កេតពីការលូតលាស់របស់កុមារ ហើយក៏អាចកាត់បន្ថយពីការការទិញច្រើនចំនួនរបស់កុមារដែរបោះបាយជាងនេះសូមមើលតាម homepage របស់សាលាក្រុងឬសាកសួរទៅខាងសាលាក្រុងនៅខាងសាកលវិទ្យាល័យខុកសៃកូលរ៉ាន់ជីមានផ្ដល់នូវព័ត៌មានជាច្រើនភាសាជូនប្រជាជនសញ្ជាតិបរទេស